យើងមិនដុតនាងក៏បានប៉ុន្តែពួកឯងនេះត្រូវតែប្រញាប់រកផុសតាងមកដើម្បីបញ្ជាក់ថាវាមិនមែនជាធ្មប់ហើយវាមិនបានសម្លាប់ជីវិតមនុស្សចង់ដឹងមែនទេថាប្រពន្ធលោកមេភូមិស្លាប់ដោយសារស្នាដៃអ្នកណាគឺវាស្លាប់ដោយសារស្នាដៃមនុស្សម្នាក់ដែលទាំងអស់គ្នាទុកចិត្តនិងគោរពពេលខ្លះទាំងអស់គ្នាមើលឃើញតែសតែខាងក្នុងវាមិនប្រកាសថាសទេកុំចាំមកបៀមពឹសព្រោះដាក់យើងណាអ្នកទាំងអស់គ្នាកុំជឿសម្ដីនឹងធ្មប់នេះឲ្យសោះធម្មតាសារធាតុជាធ្មប់ទោះបីជាជាប់ចំណងមែនតែវាក៏អាចដោះព្រលឹងទៅធ្វើអ្វីក៏បានខ្ញុំស្មានថាគ្រប់យ៉ាងខុសពីការមើលឃើញអញ្ចឹងសោះស្មានមកដល់ថាម៉ែខ្ញុំទៅជាបែបនេះលិនឲ្យពួកយើងទាំងអស់គ្នាសុំទោសផងណាមិនអីទេលោកមេភូមិរឿងនេះខ្ញុំមិនទុកក្នុងចិត្តទេតែសំខាន់ពេលនេះអ្នកទាំងអស់គ្នារកវិធីជួយអ្នកសិនទៅខ្ញុំមករស់នៅក្នុងព្រៃតាមបំណងអ្នកទាំងអស់គ្នាហើយមិនក៏មកតាមព្យាបាលខ្ញុំទៀតនាងឯងកុំមកធ្វើនិយាយដូចមិនដឹងខ្យល់ស្អីណានាងស្រីធ្មប់នាងឯងជាអ្នកធ្វើឲ្យប្រពន្ធយើងស្លាប់ចិត្តនាងឯងសាហាវព្រៃផ្សៃណាស់ហើយពួកប្រពន្ធយើងស៊ីកូនយើងទាំងរស់នេះនិយាយពីស្អីហ្នឹងខ្ញុំមិនបានប្រព្រឹត្តអំពើទាំងអស់នោះទេបានហើយមិនបាញ់និយាយច្រើនទេយើងដឹងថានាងខឹងគុំគួននឹងអ្នកភូមិដែលដេញនាងចេញពីភូមិទើបនាងធ្វើរឿងបែបនេះដើម្បីសងសឹកមិនចាំបាច់និយាយច្រើនទេលោកមេភូមិចាប់វាយកទៅដល់ទំនងហ្មងទៅពួកយើងចាប់បានលោកលែងលែងខ្ញុំខ្ញុំមិនបានធ្វើនោះទេលែងខ្ញុំលែងលែងខ្ញុំមិនបានធ្វើទេលែងលែងខ្ញុំទៅខ្ញុំមិនបានធ្វើទេលែងខ្ញុំទៅយើងត្រូវតែដុតនឹងធ្មប់នេះទាំងរស់បើមិនអញ្ចឹងទេអ្នកភូមិយើងគ្មានថ្ងៃរស់បានសុខឡើយមែនហើយមែនហើយលោកមេភូមិត្រូវតែដុតវាវាជាអ្នកធ្វើឲ្យប្រពន្ធខ្ញុំស្លាប់លោកមេភូមិឆាប់ភ្លាមលោកមេភូមិមិនអាចដុតគេបានទេបើលោកមេភូមិដុតគេទាំងរស់គឺស្មាននឹងលោកមេភូមិធ្វើអំពើខុសច្បាប់ហើយហើយលោកមេភូមិក៏ត្រូវជាប់គុកដូចគ្នាបានយើងមិនដុតនាងក៏បានប៉ុន្តែពួកឯងនេះត្រូវតែប្រញាប់រកផុសតាងមកដើម្បីបញ្ជាក់ថាវាមិនមែនជាធ្មប់ហើយវាមិនបានសម្លាប់ជីវិតមនុស្សម៉ែមកប្រពន្ធខ្ញុំផងណាខ្ញុំត្រូវចេញទៅល្បាតក្នុងភូមិអឺទៅចោះប្រពន្ធឯងចាំម៉ែឆ្នាក់មើលថែបាច់បារម្ភទេបងមានម៉ែនៅនឹងឯតាម៉ែចង់ធ្វើស្អីណាញ៉ាំទឹកឲ្យច្រើនទៅណាឲ្យមានកម្លាំងឯងកុំបារម្ភអីយើងនឹងរកវិធីជួយឯងឲ្យបានហេបានហើយនាំគ្នាចេះឆ្ងាយកុំមកញ៉ៃញ៉ៃអរគុណណាស់លើដែលជួយដល់ល្បាតបាទអត់អីទេលោកមេភូមិខ្ញុំគ្រាន់តែមកចង់ឲ្យនរណាម្នាក់កើតរឿងមិនល្អដោយប្រពន្ធខ្ញុំទៀតម៉ាវីម៉ាវីចាប់ក្រោកឡើងមកម៉ាវីចាប់ក្រោកឡើងមកមិននឹងស្មានថារឿងអាក្រក់នេះធ្លាក់ទៅលើប្រពន្ធរបស់លោកមេភូមិសោះគិតទៅមីធ្មប់ហ្នឹងវាសាហាវមែនណាពួកយើងខំចាប់វាចង់នឹងជាប់ហើយវានៅតែចេញមកធ្វើបែបមនុស្សទៀតណាខ្ញុំក៏គិតអញ្ចឹងដែរលោកមេភូមិនេះប្រកាសជាស្នាដៃរបស់មេភូមិនោះហើយយើងត្រូវតែប្រញាប់ដុតវាមែនហើយមេភូមិប្រញាប់ចាត់ការវាទៅម៉ែខ្ញុំឲ្យម៉ែនៅមើលប្រពន្ធខ្ញុំអត់ឲ្យប្រពន្ធខ្ញុំទៅជាបែបនេះម៉ែសុំទោសណាកូនម៉ែដេកលក់ម៉ែមិនដឹងខ្លួនគូប្រសាម៉ែវានាងធ្មប់យើងត្រូវតែដុតនាងឯងនំប៉ារីសរសជាតិម៉ូកាក៏ឆ្ងាញ់រសជាតិម៉ាការុនក៏ឆ្ងាញ់សំខាន់ណាស់នំប៉ារីសរសជាតិម៉ាការុនមានពីររសជាតិមានរសជាតិស្ទ្រូប៊េរីនិងរសជាតិក្រេមឆ្ងាញ់ខ្លាំងហ្មងណា បាត់ម៉ែទៅណាឃើញផ្ទះសោះថើមើលម៉ែសិននំប៉ារីសឬក៏នំបារាំងម៉ាការ៉ូននេះហាឆ្ងាញ់អីក៏ឆ្ងាញ់យ៉ាងនេះជាពិសេសរសជាតិក្រេមនេះក្នុងកញ្ចប់មានច្រើនពណ៌ឡើងខ្ជិលខ្ជូតត្មងណាហើយចំណែកឯរសជាតិស្ទ្រូប៊េរីក៏មិនណយដែរឡើងតំណងត្មងណាឆ្ងាញ់ខ្លាំងណាអ្នកទាំងអស់គ្នាសំអាងអីមិនមកចោទថាលិនជាអ្នកធ្វើប្រពន្ធខ្ញុំស្លាប់ដោយសារមានគេខ្វែយកកូនបើមិនមែនជាវាតែជាស្នាដៃនរណាក្រៅពីស្នាដៃនឹងធ្មប់នឹងមែនហើយមែនហើយពូមិនទាំងអស់គ្នាចោទប្រកាន់សមហេតុផលអាលិនចុះចំណងទៅទីនេះពេញប្រយុទ្ធមិនតែអាចធ្វើរឿងនឹងបានទៅហើយពូមេភូមិក៏ឲ្យពូពីអ្នកនៅយាមដែរឃើញថាមិនបានបាត់តាណាទេពិតមែនអត់ពូមែនហើយមែនហើយដូចមិនឃើញបាត់តាណាផងអាមែនតាយើងចាប់វាចង់ជាប់អីវាមិននឹងទៅធ្វើអញ្ចឹងកើតចង់ដឹងមែនទេថាប្រពន្ធលោកមេភូមិស្លាប់ដោយសារស្នាដៃអ្នកណាគឺវាស្លាប់ដោយសារស្នាដៃមនុស្សម្នាក់ដែលទាំងអស់គ្នាទុកចិត្តនិងគោរពពេលខ្លះទាំងអស់គ្នាមើលឃើញតែសតែខាងក្នុងវាមិនប្រកាសថាសទេណែកុំចង់មកបៀមពឹសព្រោះដាក់យើងណាអ្នកទាំងអស់គ្នាកុំជឿសម្ដីនឹងធ្មប់នេះឲ្យសោះធម្មតាសារធាតុជាធ្មប់ទោះបីជាជាប់ចំណងមែនតែវាក៏អាចដោះព្រលឹងទៅធ្វើអ្វីក៏បានអូយលោកឲ្យបងនោះនោះនោះម៉ែវាប្តីសម្លាញ់អាលិនគេមិនបានធ្វើឲ្យអូនទេចាប់ដល់លេគេទៅបើអញ្ចឹងអូនស្លាប់វិសាអីអ្នកណាធ្វើបាបអូនអូនចាប់ប្រាប់បងមកអ្នកដែលធ្វើបាបអូនគឺម៉ែរបស់បងតាមពិតទៅគាត់មិនមែនជាដូនជីទេគាត់គឺជាបិសាចពេលដែលបងចេញទៅបាត់គាត់ក្បែរកូនយើងស៊ីម៉ែម៉ែពិតជាអញ្ចឹងមែនណាអូយអាក្រក់ណាស់ពួកយើងចាំមកចាប់គាត់មកម៉ែគុណណែតពួកឯងកុំចូលមកណែស្ងៀមណាអូយកុំកុំចូលទៅណែឡងកុំចូលទៅគុណណែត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 មនុស្សស្មានថាគ្រប់យ៉ាងខុសពីការមើលឃើញអញ្ចឹងសោះខ្ញុំស្មានមកដល់ថាម៉ែខ្ញុំទៅជាបែបនេះលិនឲ្យពួកយើងទាំងអស់គ្នាសុំទោសផងណាមិនអីទេលោកមេភូមិរឿងនេះខ្ញុំមិនទុកក្នុងចិត្តទេតែសំខាន់ពេលនេះអ្នកទាំងអស់គ្នារកវិធីជួយអ្នកសិនទៅពិតមែនហើយតោះពួកយើងទៅតាមរកក្មេងកណាតកណាតនៅណាកូនកណាតកណាតលោកមេភូមិមិនឃើញកូនខ្ញុំអត់លោកមេភូមិនៅមិនតរកឃើញទេកូនណែតបាត់តាណាកូនកូនណែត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 អើយកូនកូនណែតកូនណែតម៉ែហេតុអីក៏ម៉ែធ្វើបែបនេះយើងមិនមែនជាម៉ែរបស់ឯងម៉ែរបស់ឯងមិននៅទីនេះទេដងជីកបិសាចយើងមិនឲ្យឯងធ្វើបាបអ្នកណាទៀតទេអាឡិនអញមិនចេះអាឡិនគិតតែថាថ្មមិនដែលស្គាល់ឈាមដូចជាឯងអាចយកឈ្នះយើងបានអាឡិនអាឡិនឯងកុំកាត់អីណាអាឡិនអាឡិនអាឡិនអត់កាត់អីទេតើប្រញាប់នាំគេទៅពេទ្យកុំអីហួសពេលហើយយើងអរគុណណាស់សុកវ៉ាន់ហេងដែលស្រឡាញ់និងទុកចិត្តយើងយើងពិតជាមានសំណាងណាស់ដែលមានពួកឯងជាមិត្តអាឡែនអាឡែន ម៉ែជប់ធ្វើបែបនេះទៀតបានអត់ គ្មានអ្នកណាអាចហាមឃាត់យើងបានទេ ម៉ែហេតុអីក៏ម៉ែធ្វើអញ្ចឹង កូនកូនពេង ម៉ែនេះម៉ែចងចាំខ្ញុំហើយអ អត់ទេអត់ទេមិនមែនខ្ញុំទេមិនមែនទេចាញ់ចេញទៅចេញឆ្ងាយទៅចាញ់ចេញទៅចូលមកទេចាញ់ លោកមេភូមិលោកមេភូមិលោកមេភូមិ លោកមេភូមិលោកមេភូមិ លោកមេភូមិ សុំទោសអ្នកទាំងអស់គ្នាខ្ញុំជាមេភូមិអត់បានការដែលមិនអាចការពារអ្នកទាំងអស់គ្នាបាន លោកមេភូមិ មេភូមិ លោកមេភូមិ មេភូមិ លោកមេភូមិ លោកមេភូមិ